Nam Đam Môn Đài Miên Lộng Sôn Khi Vục Chia Phật Thiên Sẽ Mạc Cùng Sôn Nây Sa Thiên Nà Rọc Cổ Rế Anh Chơi Tờ Pinh Nhật Mớ Tì Tăng Sẽ Mạc Đam Đam Môn Thật Nông Phúm Bạc Nam Không Bùng Rô Sẽ Rọc Cổ Sự Tân Nơi khốn ổ cá nốt cồm ca nghiệp và chạy kết thúc đam môn nổ bọc cổ rế bà nôm dọc nơi đam môn và cô chung đo cà sĩ có nâng bàn phần dô này nôm vì phải chạy kết thúc này cả đam đốc đâm nằm môn. Hỏi bà tam ca phí nất nẹ phải chạy kết thúc thả đầy ní ai đam đọc bản. Chỉ chấm hiến đồng bông cư trời thư phương ca bọn đọc bà đào dạp phêl bày khái hỏi dọc tới đam đam bày ai dọc xuất lực bàn rồi dạp phêl pram khai tiện. Chấm phúc ca dọc Paul Này xe lạc môn cư miền dạy bìl mập hệ chân nắm hai xâm rạp nẹ đại thư ca đám đông nam môn ní ai dự rộng châm nôl bà bàman bì liên đô la ảm rích nông mực khái xâm rạp tây đầy mùi hạch tạ khả nông ổ cá cho bì nịch tòa nụ đái ai chú đồng mấy cơ lạy dàn mần trái ách cực tế phùm mùi phá lật tập hòa mùi rô bọt thân nhiên kia ạ phí vọt chân nộp bọt bàn khu bàn chạy tha và chê chôn Campuchia đại chân nẹ và có rô bọt đám môn cư phía chân phụ quát miền tếp cơ sàl ពួកក្នុងការតម្បាញសូត្រតែប្រការគួរឲ្យសោកស្ដាយយើងមិនបានជំរុញការងារនេះឲ្យបានទូលំទូលាយតែទោះជាយ៉ាងណាក្តីយើងទទួលស្គាល់ពីកង្វះនៅបច្ចេកវិទ្យាចំណេះដឹងហើយភាគច្រើនទម្លាប់ធ្វើតាមលក្ខណៈប្រពៃណីនិងការចិញ្ចឹមដង្កូវនាងមានតែពីរប្រភេទដែលទាំងនោះគឺមួយចំនួនមានជំងឺ ឯកឧត្តមខៀវកញ្ញរិទ្ធបានមានប្រសាសន៍ថានៅប្រទេសកម្ពុជាក្នុងមួយឆ្នាំឆ្នាំត្រូវបានធ្វើការនាំសូត្រចូលពីក្រៅប្រទេសប្រមាណ400តោនក្នុងពេលដែលកសិករកម្ពុជាផលិតបានប្រមាណ4តោនក្នុងមួយឆ្នាំឯកឧត្តមរដ្ឋមន្ត្រីក៏បានជំរុញលើកទឹកចិត្តដល់បងប្អូនប្រជាកសិករដែលប្រកបរបរដាំមនត្រូវធ្វើយ៉ាងណាដាំដំណាំនេះឲ្យបានច្រើនតាមរយៈការទទួលយកនៅជំនាញបច្ចេកទេសពីអ្នកជំនាញ របស់កូរ៉េដើម្បីដាំដុះមានទិន្នផលខ្ពស់ដែលកិច្ចការទាំងអស់នេះមានសារៈសំខាន់ព្រោះថាការងារដំបានសូត្រគឺអាចឲ្យគ្រួសារនីមួយៗរកចំណូលបានប្រមាណ170ដុល្លារអាមេរិកក្នុងមួយខែដោយមិនចាំបាច់ទៅធ្វើការនៅកន្លែងឆ្ងាយៗពីផ្ទះរបស់ខ្លួនយោងតាមប្រិយតម្រិះដល់គពងខ្ពស់របស់ព្រះករណាជាអង្គម្ចាស់ជីវលិទ្ធបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដល់គពងខ្ពស់បំផុត សម្តេចស៊ីសវត្តពុងនរីមនីពុងឧត្តមប្រសាទផ្ទាល់ព្រះមហាក្សត្រជាព្រះរាជតំណាងដល់គពងខ្ពស់របស់ព្រះមហាក្សត្របានយាងជាព្រះអធិបតីក្នុងពិធីបុណ្យរាប់បាតប្រគេនព្រះសង្ឃ1600សែសប្រាំបួនអង្គរៀបចំឡើងដោយសហគមន៍ខ្មែរកម្ពុជាក្រោមដែលប្រព្រឹត្តទៅនៅវត្តអង្គតាមិញភូមិគោកចំបក់សង្កាត់ចោមចៅខណ្ឌអង្គរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី10ខែមិថុនាឆ្នាំ2001ក្នុងឱកាសនោះសម្តេចស៊ីសវត្តពុងនរី មនីពងព្រះរាជតំណាងមានព្រះបន្ទូលសំណេះសំណាលដោយបានពំនាំនៅព្រះរាជបណ្ដាំផ្ញើសួរសុខទុក្ខសេចក្តីនឹករលឹកដល់ជ្រាលជ្រៅបំផុតនិងពោជ័យសិរីមង្គលអំពីព្រះករណាព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះករណាព្រះបាទសម្តេចព្រះមហាវីរក្សត្រ ព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដល់គង់គួរមកប្រគេនព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងជូនអាយដំលោកជំទាវអស់លោកលោកស្រីនិងនាងកញ្ញាព្រមទាំងពុទ្ធបរិស័ទជាតិឆ្ងាយទាំងអស់ក្នុងឱកាសនោះដែរសម្តេចស៊ីសវត្តពុងនារីមនីពងព្រះរាជតំណាងបានប្រទានព្រះចត្រម ព្រះករណាព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសពរាជហឫទ័យប្រោសប្រជាទាននៅព្រះអំណោយជាថវិកាចំនួន 1,000 ដុល្លារអាមេរិកព្រមទាំងព្រះករណាព្រះបាទសម្តេចព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ចំនួន 2,000 ដុល្លារអាមេរិកជូនសហគមន៍ខ្មែរកម្ពុជាក្រោមតំណាងសហគមន៍ខ្មែរកម្ពុជាក្រោមបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតចំពោះព្រះរាជទានដ៏ឧត្តមនេះនិងសូមថ្វាយព្រះពរព្រះករណាព្រះមហាក្សត្រព្រះករណាព្រះវររាជបិតាជាតិខ្មែរនិងសម្តេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបតែនឹងព្រះពុទ្ធពរទាំងឡាយបួងប្រការដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ សុខសាន្តចម្រុងចម្រើនដល់កូនចៅចៅទួតរបស់ព្រះអង្គជាតារាតរៀងទៅ
នៅថ្ងៃអសានវត្តនៃយុទ្ធនាការបង្ក្រាបបទល្មើសនេសាទដោយចុះរុះរើសម្រះធ្នូព្រួលក្នុងខេត្តទាំង8ជុំវិញបឹងទន្លេសាបអាយ្យដំវែងសខុនរដ្ឋលេខាធិការក្រសួងធនធានទឹកនិងអតនិយមរួមដំណើរដោយអាយ្យដំមួងសខុនអាយ្យដំហាសសុកមករានុរដ្ឋលេខាធិការមន្ត្រីជំនាញក្រុមការងារអាជ្ញាធរទន្លេសាបនិងសមត្ថកិច្ចចម្រុះ បានចុះយុទ្ធនាការបង្ក្រាបបទល្មើសនៅលើផ្ទៃបឹងទន្លេសាបនៅចំណុចឃុំកំពង់ឃ្លាំងស្រុកសូនីគមខេត្តសៀមរាបដោយអនុវត្តតាមបទបញ្ជាលេខ01របស់រាជរដ្ឋាភិបាលឲ្យបានមើងម៉ាត់បំផុតខេត្តសៀមរាបតាមរបាយការណ៍បានឲ្យដឹងថាសម្រាប់ដែលបានរុះរើនៅថ្ងៃទី6ទី7ខែមិថុនានេះអនុវត្តបានចំនួន40កន្លែងហើយក៏ជាបួនគំនរដើម្បីធ្វើការដុតបំផ្លាញចោល នៅក្នុងឱកាសនោះអាយ្យដំក៏បានផ្ដាំផ្ញើដល់អាជ្ញាធរមូលដ្ឋានធ្វើយ៉ាងណាសហការជាមួយបងប្អូនប្រជាពលរដ្ឋដើម្បីធ្វើការទប់ស្កាត់រាល់ការរំលោភបំពានដាក់សម្រាប់បង្កភាពអនាធិបតេយ្យក្រោយពីក្រុមការងាររបស់យើងបានបោះសម្អាតរួចដែលបណ្ដាលឲ្យខូចខាតនិងប៉ះពាល់ដល់ជីវៈចម្រុះនៅក្នុងបឹងទន្លេសាបនេះ ថ្ងៃទី8ខែមិថុនាឆ្នាំ2016នៅសាលាខេត្តកែបមានបើកសិក្ខាសាលាផ្សព្វផ្សាយស្ដីពីការចាប់ផ្ដើមដំណើរការអនុវត្តអត្តសញ្ញាណកម្មគ្រួសារក្រីក្រក្នុងខេត្តកែបអាយ្យដំកែងសថាអភិបាលរងខេត្តកែបមានប្រសាសន៍ជម្រាបជូនពីស្ថានភាពភូមិសាស្ត្រនិងសក្តានុពលរបស់ខេត្តកែបជាពិសេសការខិតខំស្ដារកសាងនិងអភិវឌ្ឍនៅវិស័យស្នូលទាំង4ផ្លូវភ្លើងទឹកធនធានមនុស្សព្រមទាំងការជួសជុលកែលម្អតំបន់រមណីយដ្ឋាន និងសេវាកម្មនានាក្នុងគោលដៅទាក់ទាញភ្ញៀវទេសចរដែលកំពុងមានការកើនឡើងជាលំដាប់អាយ្យដំក៏បានថ្លែងអំណរគុណចំពោះក្រសួងផែនការដែលបានកិច្ចសហការឧបត្ថម្ភគាំទ្រពីអង្គការ ZTZ សហភាពអឺរ៉ុបទីភ្នាក់ងារអូស្ត្រាលីដើម្បីអភិវឌ្ឍអន្តរជាតិដែលបានឧបត្ថម្ភសិក្ខាសាលានេះឡើងដើម្បីឲ្យដំណើរការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រនៅខេត្តកែបទទួលបានទិន្នន័យមួយប្រកបដោយសុក្រិតភាព អាយ្យដំអ៊ូអហានរដ្ឋលេខាធិការក្រសួងផែនការមានប្រសាសន៍បញ្ជាក់អំពីគោលបំណងសិក្ខាសាលាគឺដើម្បីផ្សព្វផ្សាយឲ្យមានការយល់ច្បាស់អំពីខ្លឹមសារនៃនីតិវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រដឹងអំពីសារៈសំខាន់នៃទិន្នន័យគ្រួសារក្រីក្រដើម្បីធ្វើជាឧបករណ៍ក្នុងការរៀបចំផែនការសកម្មភាពរបស់សេវានិងជំនួយផ្សេងៗដល់គ្រួសារក្រីក្របានចំគោលដៅពិតប្រាកដ អាយ្យដំបានតតថាចាប់តាំងពីឆ្នាំ2007ដល់ឆ្នាំ2009កម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្ររបស់ក្រសួងផែនការបានគ្របដណ្ដប់លើភូមិចំនួន 5,080 ក្នុងខេត្តចំនួន11ហើយក៏ត្រូវបានរាជរដ្ឋាភិបាលបញ្ចូលក្នុងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិបច្ចុប្បន្នកម្ម 2009-2013 និងយុទ្ធសាស្ត្រជាតិគាំពារសង្គមសម្រាប់ជនក្រីក្រនិងជនងាយរងគ្រោះនៅកម្ពុជា សម្រាប់ឆ្នាំ2011នេះកម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្ររបស់ក្រសួងផែនការបាននឹងកំពុងអនុវត្តនៅក្នុងខេត្តចំនួន 9 ហើយអាយ្យដំបានផ្ដាំផ្ញើដល់មន្ទីរផែនការឲ្យយកចិត្តទុកដាក់ទទួលខុសត្រូវខ្ពស់លើការងារគ្រប់គ្រងតាមដានពិនិត្យដើម្បីឲ្យកម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រនៅក្នុងខេត្តកែបទទួលបានលទ្ធផលល្អ ថ្ងៃទី6ខែមិថុនាអាយ្យដំតេងឡៅរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងអាយ្យដំអមរាអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារបានអញ្ជើញជាអធិបតីនៅក្នុងពិធីសម្ពោធដាក់អបប្រះអគាររដ្ឋបាលការិយាល័យកសិកម្មស្រុកគូលែននៃមន្ទីរកសិកម្មខេត្តព្រះវិហារ តាមការគូបញ្ជាក់ពីលោកពឹងត្រីដាប្រធានមន្ទីរកសិកម្មខេត្តព្រះវិហារបានឲ្យដឹងថា អគាររដ្ឋបាលការិយាល័យកសិកម្មស្រុកគូលែនត្រូវបានចាប់ផ្ដើមសាងសង់កាលពីខែធ្នូឆ្នាំ 2010 និងបានបញ្ចប់ការសាងសង់នៅថ្ងៃទី21ខែមេសាឆ្នាំ 2011 អស់ថវិកាចំនួន 2,200 ដុល្លារអាមេរិកជាជំនួយឥតសំណងរបស់មូលនិធិអន្តរជាតិដើម្បីអភិវឌ្ឍកសិកម្ម IFAD និងថវិកាបដិភាគរបស់រាជរដ្ឋាភិបាលកម្ពុជា បន្ទាប់ពីមតិចំណាប់អារម្មណ៍របស់អាយ្យដំអមរាដោយបានស្ងើចសរសើរពីការខិតខំរបស់មន្ទីរកសិកម្មខេត្តព្រះវិហារនិងកិច្ចសហការល្អជាមួយដៃគូអភិវឌ្ឍន៍ដើម្បីជួយឧបត្ថម្ភគាំទ្រប្រជាកសិករខេត្តព្រះវិហារឲ្យមានការរីកចម្រើនអាយ្យដំតេងឡៅមានប្រសាសន៍ចាត់ទុកពិធីសម្ពោធអគាររដ្ឋបាលការិយាល័យកសិកម្មស្រុកគូលែននិងការផ្ដល់ទុនជាសម្ភារៈកសិកម្មជូនដល់ប្រជាកសិករនាពេលនេះគឺបានរួមចំណែកជំរុញការងារបង្កបង្កើនផលកសិកម្ម
ារៈកសិកម្មជូនដល់ប្រជាកសិករចំនួន275គ្រួសាររួមមានស្រូវពូជសែនពីដោនិងពូជផ្ការំដួលកូនឈើហូបផ្លែសម្ភារៈកសិកម្ម
ដោយឡែកការិយាល័យកសិកម្មស្រុកទាំង7ទទួលបានឧបករណ៍បំពងសម្លេងក្នុងមួយស្រុកចំនួន1កំភ្លេនិងពូជស្មៅចំណីសត្វនិងបានអញ្ជើញកាត់ខ្សែបូសម្ពុទ្ធដាក់ប្រើប្រាស់អគាររដ្ឋបាលការិយាល័យកសិកម្មស្រុកគូលែន នៅក្រសួងសុខាភិបាលមានប្រពៃណីបើកមហាសន្និបាតសមាគមអសតការីកម្ពុជាលើកទី6ដោយមានការអញ្ជើញចូលរួមពីឯកឧត្តមជូយិនស៊ីមរតលេខាធិការក្រសួងសុខាភិបាលនិងលោកបណ្ឌិតជ្រឹងសុខុនប្រធានសមាគមអសតការីកម្ពុជានៅព្រឹកថ្ងៃទី10ខែមិថុនាឆ្នាំ2006លោកបណ្ឌិតជ្រឹងសុខុនបានធ្វើរបាយការណ៍អំពីសកម្មភាពរបស់សមាគមអសតការីកម្ពុជាបង្កើតឡើងនៅឆ្នាំ2009ដោយធ្វើការបោះឆ្នោតក្នុងរយៈពេល2ឆ្នាំម្ដង ហើយថ្ងៃនេះសមាគមបានធ្វើការបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំសមាគមអសតការីកាលពីចំនួនមុនពុំមានអគារធ្វើការទេប៉ុន្តែដោយសារសមាគមនេះមានការវិវត្តរីចម្រើនជាបន្តបន្ទាប់អាចដល់មកមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានជួយឧបត្ថម្ភជ្រោមជ្រែងកសាងអគារមួយកន្លែងស្ថិតនៅក្នុងក្រសួងសុខាភិបាលហើយថែមទាំងជួយឧបត្ថម្ភទាំងស្មារតីនិងសម្ភារៈថវិកាមួយចំនួនថែមទៀតផងអាចដល់ជួយយិនស៊ីមបានកោះសរសើរដល់ថ្នាក់ដឹកនា
យល់ដឹងអំពីសារៈសំខាន់នៃការប្រើប្រាស់ថ្នាំពេទ្យគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិបានបើកកិច្ចប្រជុំផ្សព្វផ្សាយផែនការណែនាំដោយបានប្រារព្ធធ្វើឡើងក្រោមអធិបតីភាពអាយដាមជាគៀនអនុប្រធានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនៅថ្ងៃទី9ខែមិថុនាកិច្ចប្រជុំនេះបានរៀបចំឡើងក្នុងគោលបំណងដើម្បីធ្វើការផ្សព្វផ្សាយផែនការណែនាំស្តីពីការចាត់តាំងរៀបចំព្រះរាជពិធីបុណ្យចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងព្រះជន្មគម្រប់75យាងចូល76ព្រះវស្សាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី18ខែមិថុនាខាងមុខនេះនិងរៀបចំពិធីទទួលដំណើរបំពេញទស្សនកិច្ចជាផ្លូវការអាយដាម François Fillon នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋបារាំងនៅព្រះរាជាណាចក្រកម្ពុជាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី2ខែកក្កដាឆ្នាំ2011ខាងមុខនេះអាយដាមជាគៀនបានអំពាវនាវដល់សមាជិកនៃអង្គប្រជុំសូមយកចិត្តទុកដាក់យកផែនការណែនាំស្តីពីការចាត់តាំងរៀបចំព្រះរាជពិធីបុណ្យចម្រើនព្រះជន្មថ្វាយសម្តេចម៉ែនិងពិធីទទួលអាយដាម François Fillon នាយករដ្ឋមន្ត្រីនៃប្រទេសបារាំងដែលមកបំពេញទស្សនកិច្ចជាមិត្តភាពនិងជាផ្លូវការនៅក្នុងព្រះរាជាណាចក្រកម្ពុជាឲ្យបានអធិកអធមនិងទទួលបានជោគជ័យJunie ជាម៉ូទ័រដែលបំពាក់ដោយប្រព័ន្ធ Variable Speed ជំរុញសម្ពាធទឹកឲ្យលឿនកាន់តែខ្លាំងតាមតម្រូវការទូបើកប្រាច្រើនកន្លែងក្នុងពេលតែមួយ Grandfoss ពិតជាអស្ចារ្យមែននាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Sunhua ជាមួយនឹងទឹកដោះគោ Cup Malik លោកអ្នកអាចជឿជាក់បានថាពិតជាជួយធ្វើឲ្យគ្រប់ភេសជ្ជៈនិងបង្អែមរបស់លោកអ្នកមានក្លិនឈ្ងុយនិងមានអជារសកាន់តែឆ្ងាញ់គួរឲ្យចង់ទទួលទានឥឡូវនេះទឹកដោះគោខាប់មលីកកាន់តែទទួលបានការគាំទ្រនិងពេញនិយមនៅលើទីផ្សារឆ្ងាញ់ទឹកដោះគោខាប់មលីកខាប់ឈ្ងុយផ្អែមឆ្ងាញ់ស៊ីម៉ង់យុទ្ធការជាប្រភេទស៊ីម៉ង់ផតឡែនផលិតតាមមាត្រដ្ឋាន ASTM C150 ទទួលស្គាល់ទូទាំងពិភពលោកជាផលិតផលឧស្សាហកម្មកម្រិតស្តង់ដារសហរដ្ឋអាមេរិកអ្នកមហាសំណាងពីស៊ីម៉ង់យុទ្ធការលោកអ្នកគ្រាន់តែជិះស៊ីម៉ង់យុទ្ធការនឹងទទួលបានឆ្នោតសងសំណាងភ្លាមភ្លាមគ្រាន់តែបំពេញឈ្មោះអាស័យដ្ឋានលេខទូរស័ព្ទរួចដាក់ក្នុងធុងឆ្នោតគ្រប់ទៅពោចចាយជូនទាំងខេត្តក្រុងឈ្នះរង្វាន់ដូចជាម៉ូតូ Icon 2011ទូរទស្សន៍ LCD 32អ៊ីញម៉ាញេ Sony Hi-Fi ទូទឹកកកកាមេរ៉ា Digital កាមេរ៉ា Video និងទូរស័ព្ទដៃ Nokia X3 សរុបជាទឹកប្រាក់1500លានរៀលស៊ីម៉ង់យុទ្ធការជានិមិត្តសញ្ញានៃភាពរឹងមាំគូស្នីសម្ភារៈបន្ទប់ទឹកទំនើបសម្រាប់ជីវិតទាន់សម័យរបស់អ្នក
លិតនិងទ្រុនពិនិត្យស្តង់ដារគុណភាពដោយបច្ចេកវិទ្យាឈានមុខគេពីសាក់មីនៅប្រទេសអ៊ីតាលីគូសនីរចនាម៉ូដច្រើនប្រភេទបែបអឺរ៉ុបបង្ហាញនូវភាពល្អប្រណិតនិងជួយសន្សំសំចៃថាមពលមិនថាបច្ចុប្បន្នឬអនាគតគូសនីតែងតែទាន់សម័យជានិច្ចមកមកពួកយើងចូលរួមកម្លាំងនាំគ្នាលាបថ្នាំឲ្យបានសស្អាតយើងដងយើងខាត់យើងលាងសម្អាតជាមួយថ្នាំលាបមានចម្រោះពណ៌យើងលាបឲ្យសម្ដេចកាបចាប់ចាំងឲ្យស្អាតផូរផង់គុណភាពបវរអារម្មណ៍រំភើបបានថ្នាំលាបល្អថ្នាំដែលផ្ដល់ពណ៌ស្រងស្អាតជានិច្ចថ្នាំលាបអុយ90ផ្ដល់ពណ៌ភ្លឺស្រស់ស្អាតដូចចិត្តទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកនៅ17ប្រទេសត្រឹមតែ7សេនប៉ុណ្ណោះក្នុង1នាទីប្រទេសកាន់តែច្រើនតម្លៃកាន់តែប្រសើរ Smart Mobile ជីវិតដ៏ឆ្លាតវៃបុរីពេញហូតដូចស្តារ Platinum Athena នេះជាគម្រោងទី2នៃការច្នៃប្រឌិតរឹតតែទាន់សម័យមានវិឡាគ្រប់ម៉ូដវិឡាឃ្វីនវិឡាភ្លូវិឡាកុងកាត់អមទៅដោយសួនច្បារអានហែលទឹកក្លឹបហាត់ប្រាណនិងផ្សារទំនើបដូចស្តារឡៃភាពស៊ីវិល័យសេចក្តីថ្លៃថ្នូរនិងការរស់នៅប្រកបដោយភាពស្រស់ស្រាយស្ថិតនៅក្នុងតំបន់តែមួយឥឡូវនេះលោកអ្នកមានប្រាក់ត្រឹមតែ 16,000 ដុល្លារប៉ុណ្ណោះនឹងអាចទទួលបាននូវគេហដ្ឋានដ៏ស្រស់ស្អាតស្ថិតនៅក្នុងតំបន់ជាទីមនោរម្យនិងមានសុវត្ថិភាពខ្ពស់ជាបន្តសូមអញ្ជើញទស្សនាព័ត៌មានសហគមន៍ជាតិពិធីបួងសួងជូនដល់អ្នករងគ្រោះដោយសារគ្រោះធម្មជាតិផ្សេងៗបានប្រព្រឹត្តទៅនៅព្រឹកថ្ងៃទី8ខែមិថុនាដោយបានការអញ្ជើញចូលរួមពីអាយដមមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនារួមនឹងព្រះសង្ឃនិងអ្នកកាន់សាសនាអ៊ីស្លាមប្រមាណ200នាក់លោកអ៊ីហ្គេហ្គាមីប្រធានអង្គការចតុទិសសង្ឃអន្តរជាតិជប៉ុនមានប្រសាសន៍ថាការជួបជុំគ្នាគឺជាលើកទី10ហើយក្នុងគោលបំណងបួងសួងសូមឲ្យពិភពលោកបានសុខសន្តិភាពកុំឲ្យមានអំពើហិង្សាសង្គ្រាមនិងគ្រោះថ្នាក់ធម្មជាតិផ្សេងៗលោកប្រធានអង្គការចតុទិសសង្ឃអន្តរជាតិជប៉ុនបានមានប្រសាសន៍បន្តថាការបួងសួងរវាងអ្នកកាន់ព្រះពុទ្ធសាសនានិងអ៊ីស្លាមសាសនាក៏ដើម្បីឧទ្ទិសកុសលដល់អ្នកដែលបានស្លាប់ដោយសារសង្គ្រាមនិងស្លាប់ដោយសារគ្រោះធម្មជាតិដោយផ្ដោតលើកន្លែងសម្រាប់មនុស្សក្នុងសម័យខ្មែរក្រហមគឺនៅមជ្ឈមណ្ឌលប្រល័យពូជសាសន៍បឹងជើងឯកអាយដមមិនខិនមានប្រសាសន៍ថាការប្រពៃពិធីនេះគឺមានអត្ថន័យជ្រាលជ្រៅក្នុងការឧទ្ទិសទៅដល់វិញ្ញាណខន្ធអ្នកដែលបានស្លាប់ដោយសារសង្គ្រាមនិងគ្រោះធម្មជាតិផ្សេងៗនៅលើពិភពលោកដោយក្នុងរយៈពេលថ្មីៗនេះប្រជាពលរដ្ឋកម្ពុជាបានចូលរួមរំលែកទុក្ខចំពោះប្រជាជនជប៉ុនដែលបានស្លាប់យ៉ាងច្រើននិងមហន្តរាយយ៉ាងអនេកដោយសារគ្រោះធម្មជាតិរំជួយដីនៅរលកយក្សស៊ូណាមីកាលពីខែមិនិលឆ្នាំ2011កន្លងទៅនេះអាយជារដ្ឋមន្ត្រីមានប្រសាសន៍បន្តថាការជួបជុំរវាងអ្នកកាន់ព្រះពុទ្ធសាសនានិងអ៊ីស្លាមសាសនាក៏បង្ហាញឲ្យឃើញពីការរួមរស់ជាមួយគ្នាយ៉ាងសុខដុមរមនាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអនុវត្តតាមបទបញ្ជាលេខ01របស់រាជរដ្ឋាភិបាលស្ដីពីការចាត់វិធានការលុបបំបាត់ភាពអនាធិបតេយ្យនៃការដាក់សម្រាប់ធ្នោះព្រួលកាត់ទៅតឹងទន្លេស្ទឹងអូប្រេកនិងបឹងបួរនៅតាមបណ្ដាខេត្តជុំវិញបឹងទន្លេសាបនៅថ្ងៃទី7ខែមិថុនាឆ្នាំ2011អាយដមទូចមរីមអភិបាលខេត្តកំពង់ឆ្នាំងបានដឹកនាំសមត្ថកិច្ចចម្រុះរួមមានមន្ត្រីជលផលកងរាជវុធហត្ថនគរបាលនិងអញ្ញាធរដែនដីចុះទៅពិនិត្យតាមដានបទល្មើសនេសាទនៅក្នុងភូមិសាស្ត្រស្រុកចំនួន2ក្នុងខេត្តកំពង់ឆ្នាំងគឺស្រុកកំពង់លែងនិងស្រុកបរិបូរអាយដមទូចមរីមបានមានប្រសាសន៍ឲ្យដឹងថាតាមរយៈនៃការចុះត្រួតពិនិត្យជាក់ស្ដែងនៅតាមដងទន្លេក្នុងភូមិសាស្ត្រស្រុកទាំងពីរនេះមិនមានបទល្មើសកើតឡើងធំដុំទេពីព្រោះក្រោយពីការផ្សព្វផ្សាយបទបញ្ជាលេខ01របស់រាជរដ្ឋាភិបាលរួចមកម្ចាស់សម្រាប់ម្ចាស់របាំងព្រួលទាំងនោះភ្ញាក់រលឹករុះរើចេញដល់ខ្លួនឯងហើយចាប់ពីថ្ងៃទី1ខែមិថុនានេះតទៅនៅក្នុងភូមិសាស្ត្រក្នុងខេត្តកំពង់ឆ្នាំងអស់សម្រាប់អស់របាំងព្រួលហើយ
ថ្ងៃទី9ខែមិថុនាឆ្នាំ2011នៅស្រុកកំពង់ត្រាចខេត្តកំពតមន្ត្រីការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តសហការឧបត្ថម្ភពីអង្គការពលកម្មកុមារអន្តរជាតិ ILO IPEC បានប្រពខួបលើកទី10ទិវាពិភពលោកប្រឆាំងនឹងពលកម្មកុមារបន្ទាប់ពីចំណាប់អារម្មណ៍របស់លោកអោមសវណ្ណវុធមន្ត្រីបច្ចេកទេសគម្រោងអង្គការ ILO IPEC ខេត្តកំពតនិងកែបបញ្ជាក់អំពីកិច្ចចូលរួមសហការឧបត្ថម្ភក្នុងការលុបបំបាត់ទម្រង់ធ្ងន់ធ្ងរលើពលកម្មកុមារជាពិសេសក្នុងវិស័យនេសាទនិងផលិតអំបិលនៅខេត្តកំពតរួចមកលោកដួងសវណ្ណប្រធានមន្ត្រីការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈខេត្តបានអានសារលិខិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានខ្លឹមសារគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះសកម្មភាពទាំងឡាយក្នុងការដោះស្រាយតម្រូវការចាំបាច់ជាមូលដ្ឋានរបស់កុមារដោយដែលបានចែងក្នុងរដ្ឋធម្មនុញ្ញនិងអនុសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិសម្រាប់កុមារកម្ពុជាអាយដំខុសគុនហួរអភិបាលនៃគណៈអភិបាលខេត្តកំពតបានគូបញ្ជាក់ថាវិវាទពិភពលោកប្រឆាំងពលកម្មកុមារឆ្នាំនេះប្រព្រឹត្តទៅក្រោមប្រធានបទមិនត្រូវឲ្យកុមារធ្វើការងារប្រកបដោយគ្រោះថ្នាក់និងបញ្ចប់ពលកម្មកុមារដែលជាប្រធានបទមួយស្របទៅនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការបញ្ញាយ៉ាងពេញទំហឹងក្នុងការប្រយុទ្ធនិងបញ្ចប់ពលកម្មកុមារឲ្យធានាកាត់បន្ថយអត្រាចូលរួមធ្វើពលកម្មរបស់កុមារគណៈអធិបតីក៏បានចែកវត្ថុអនុស្សាវរីយ៍ដល់កុមារចូលរួមទាំង450នាក់ដែលក្នុងម្នាក់ៗទទួលបានសម្ភារៈសិក្សានិងថវិកាមួយចំនួនហើយមានដាបបិដាចំនួន109នាក់ម្នាក់ៗទទួលបានក្រមាមួយនិងថវិកាផងដែរឯកឧត្តមហាសរ៉េតអភិបាលខេត្តកែបបានអញ្ជើញជាអធិបតីក្នុងពិធីរំលឹកខួបលើកទី10ទិវាពិភពលោកប្រឆាំងពលកម្មកុមារនៅថ្ងៃទី8ខែមិថុនាបន្ទាប់ពីលោកដិតឡៃហៀប្រធានមន្ត្រីការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈខេត្តបញ្ជាក់អំពីប្រវត្តិពិភពលោកប្រឆាំងនឹងពលកម្មកុមារ12មិថុនារួចមកអង្គពិធីបានស្ដាប់របាយការណ៍ស្ដីអំពីគម្រោងកម្មវិធីលុបបំបាត់ពលកម្មកុមារដែលឧបត្ថម្ភថវិកាពីអង្គការពលកម្មអន្តរជាតិ ILO IPEC មានរយៈពេល30ខែមកដល់នៅពេលនេះខេត្តកែបបានទប់ស្កាត់ដកហូតពលកម្មកុមារក្នុងវិស័យនេសាទស្រែអំបិលវិថ្មនិងការងារធ្ងន់ធ្ងរមួយចំនួនទៀតបានបញ្ជូនកុមារទាំងនោះទៅតាមសាលាក្នុងនិងក្រៅប្រព័ន្ធនិងស្ដារនីតិសម្បទាបណ្ដុះបណ្ដាលវិជ្ជាជីវៈសរុបចំនួន1766នាក់អង្គប្រធានបានស្ដាប់ខ្លឹមសារសារលិខិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានថ្លែងថាឆ្នាំនេះខួបលើកទី10ទិវាពិភពលោកប្រឆាំងនឹងពលកម្មកុមារ12មិថុនាក្រុមប្រធានបទមន្ត្រីឲ្យកុមារធ្វើការងារប្រកបដោយគ្រោះថ្នាក់និងបញ្ចប់ពលកម្មកុមារអាយដាមហាសរ៉េតអភិបាលខេត្តបានមានប្រសាសន៍សង្កត់ធ្ងន់ថារាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំបានដាក់បញ្ចូលបញ្ហាកុមារទៅក្នុងកម្មវិធីនយោបាយថ្នាក់ជាតិនិងដាក់ចេញនៅសកម្មភាពបន្ទាន់លុបបំបាត់ទម្រង់ធ្ងន់ធ្ងរបំផុតនៃពលកម្មកុមារដូចនេះអាជ្ញាធរគ្រប់ថ្នាក់នៅមូលដ្ឋាននិងអាណាព្យាបាលកុមារត្រូវយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះកូនចៅដោយបញ្ជាឲ្យផុតពីពលកម្មធ្ងន់ធ្ងរការខកខានរៀនសូត្រនឹងឈានទៅបោះបង់ចោលការសិក្សាធ្វើឲ្យកុមារបាត់ឱកាសខូចអនាគតនាំឲ្យប៉ះពាល់ដល់សង្គមជាតិបន្ទាប់មកអាយដាមអភិបាលខេត្តបានចែកអំណោយដល់កុមារចំនួន500នាក់និងប្រជាពលរដ្ឋចំនួន100នាក់ផងដែរថ្ងៃទី9ខែមិថុនាឆ្នាំ2011អាយដាមប៉ៅហំផានអភិបាលនៃគណៈអភិបាលខេត្តរតនគិរីបានអញ្ជើញចូលរួមជាអធិបតីនៅក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពស្រុកតាវែងបន្ទាប់ពីលោកស្រីលង្ការប្រធានក្រុមប្រឹក្សាស្រុកធ្វើរបាយការណ៍ស្ដីអំពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងស្រុកតាវែងរួចមកឯកឧត្តមប៉ៅហំផានបានមានប្រសាសន៍ថាកិច្ចប្រជុំនេះមានគោលបំណងប្រកាសតែងតាំងលោកអាប់ដាលជាអភិបាលរងស្រុកឲ្យទទួលដឹកនាំការងាររដ្ឋបាលស្រុកតាវែងជំនួសលោកនឹមខឿអភិបាលស្រុកដែលត្រូវទៅរៀនវគ្គវិក្រតការមន្ត្រីជាន់ខ្ពស់នៅសាលាភូមិរដ្ឋបាលអាយដាមអភិបាលខេត្តបានជំរុញឲ្យលោកអភិបាលស្រុកស្ដីទីត្រូវមានសាមគ្គីភាពឲ្យបានល្អត្រូវរៀបចំកិច្ចប្រជុំគណៈអភិបាលស្រុកមួយសប្តាហ៍ម្ដងដើម្បីស្ដាប់សភាពការសន្តិសុខសម្ដាប់ធ្នាប់សាធារណៈក្នុងស្រុកជាពិសេសត្រូវខិតខំធ្វើការទប់ស្កាត់រាល់បទល្មើសផ្សេងៗ
តាក់ទងនឹងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពអាចនាំប៉ះហំផានបានណែនាំឲ្យអាជ្ញាធរស្រុកភូមិឃុំនិងប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំត្រូវបន្តអនុវត្តឲ្យបានម៉ឺងម៉ាត់ដើម្បីភូមិឃុំគ្មានចោលលួចចោលប្លន់គ្មានលបែងស៊ីសងគ្រប់ប្រភេទគ្មានការជួញដូរការសេពនិងប្រព្រឹត្តគ្រឿងញៀនគ្មានក្មេងទំនើងគ្មានការជួញដូរស្ត្រីនិងកុមារនិងគ្មានអំពើហិង្សាក្នុងគ្រួសារនៅទីបញ្ជាការវរៈសណាតូចនគរបាលការពារព្រំដែនទឹកលេខ241ប្រចាំខេត្តកំពតថ្ងៃទី9ខែមិថុនាឆ្នាំ2011ឯកឧត្តមអធិរាជសេនាឯកសឹមសុផលអគ្គស្នងការរងនគរបាលជាតិនិងឯកឧត្តមហេងវណ្ធាអភិបាលរងនៃគណៈអភិបាលខេត្តកំពតឯកឧត្តមអធិរាជសេនាឯកឯកក្រឹតប្រធាននាយកដ្ឋានកណ្ដាលនគរបាលព្រំដែនបានអញ្ជើញជាអធិបតីនៅក្នុងពិធីប្រកាសផ្ទេរភារកិច្ចតែងតាំងមុខតំណែងនិងបំពាក់ឋានន្តរស័ក្តិមន្ត្រីនគរបាលជាតិវរៈ241នគរបាលការពារព្រំដែនទឹកប្រចាំខេត្តកំពតលោកអធិរាជសេនាត្រីប៉ុលសគុណអនុប្រធាននាយកដ្ឋានបុគ្គលិកបានអានប្រកាសរបស់ក្រសួងមហាផ្ទៃនិងសេចក្តីសម្រេចរបស់អគ្គស្នងការដ្ឋាននគរបាលជាតិស្តីពីការប្រកាសផ្ទេរភារកិច្ចលោកវរៈសេនាត្រីសៅវាសនាមេបញ្ជាការវរៈឲ្យទៅបម្រើការនៅនាយកដ្ឋាននគរបាលព្រំដែនទឹកបំពាក់ឋានន្តរស័ក្តិវរៈសេនីទូជូនលោកឯកសំអល់និងប្រកាសតែងតាំងជាមេបញ្ជាការវរៈ241ព្រមទាំងផ្ទេរភារកិច្ចលោកវរៈសេនីត្រីឯកសរនពីនីរងការិយាល័យជនបរទេសនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលមកជាមេបញ្ជាការរងនគរបាលការពារព្រំដែនទឹកវរៈ241ប្រចាំខេត្តកំពតឯកឧត្តមអភិបាលរងខេត្តនិងឯកឧត្តមអធិរាជសេនីឯកសឹមសុផលបានសំណូមពរដល់មេបញ្ជាការមេបញ្ជាការរងដែលទើបនឹងតែងតាំងមុខតំណែងព្រមទាំងមន្ត្រីវរៈសេនាតូចនគរបាលការពារព្រំដែនទឹកលេខ241ប្រចាំខេត្តកំពតទាំងអស់អនុវត្តឲ្យបានម៉ឺងម៉ាត់នៅភារកិច្ចដែលថ្នាក់ដឹកនាំបានប្រគល់ឲ្យនិងមានសាមគ្គីភាពទីក្នុងឲ្យបានរឹងមាំសម្ដៅបង្ក្រាបបទល្មើសនានាការពារស្ថិរភាពនយោបាយសន្តិសុខសាធារណៈឲ្យបានល្អប្រសើរឯកឧត្តមអធិរាជសេនាឯកសឹមសុផលបាននាំយកថវិកាចំនួន4លានរៀលដែលជាថវិកាផ្ទាល់របស់ឯកឧត្តមនាយឧត្តមសេនីយ៍នេតសវឿនមកប្រគល់ជូនដល់កងកម្លាំងផងដែរថ្ងៃទី4ខែមិថុនាឆ្នាំ2011ឯកឧត្តមអធិរាជសេនាឯកខឹមជាសខឿនមេបញ្ជាការរងកងទ័ពជើងគោកអមដំណើរដោយឯកឧត្តមអធិរាជសេនីយ៍តូអ៊ុចវណ្ធានាយរងសេនាធិការនិងជាមេបញ្ជាការបញ្ជាការដ្ឋានវិស្វកម្មកងទ័ពជើងគោកបានអញ្ជើញចុះពិនិត្យការដ្ឋានស្ថាបនាផ្លូវតាមបណ្ដោយខ្សែក្រវ៉ាត់ព្រំដែននិងប្រព័ន្ធសំណង់ដោះទឹកដែលកម្លាំងវិស្វកម្មបាននឹងកំពុងស្ថាបនាក្រោមអាណាបកដើមខ្សែក្រសួងអភិវឌ្ឍជនបទប្រព័ន្ធគមនាគមន៍តាមបណ្ដោយខ្សែបន្ទាត់ព្រំដែនភ្ជាប់ពីព្រំដែនខេត្តបន្ទាយមានជ័យទៅផ្លូវលេខ68ផ្អងក្នុងខេត្តរមមានជ័យតាមបណ្ដោយជួរភ្នំដងរែកដែលកងកម្លាំងវិស្វកម្មកងទ័ពជើងគោកទទួលស្ថាបនាមានប្រវែង 26,500 ម៉ែត្របានសម្រេច 100% ដោយឡែកសំណង់ដោះទឹក60កន្លែងកងកម្លាំងវិស្វកម្មបានស្ថាបនាសម្រេចជាស្ថាពរ58កន្លែងនៅសល់តែ2កន្លែងទៀតកំពុងស្ថាបនាជាបន្តបន្ទាប់ដោយឡែកសំណង់ស្ពានបេតុង9កន្លែងប្រវែង240ម៉ែត្របានស្ថាបនារួចរាល់ជាស្ថាពរ 100% ហើយតមកអាយដាំអរំស្នេហ៍ឯកខឹមជាសខឿនក៏បានអញ្ជើញចុះពិនិត្យការដ្ឋានស្ថាបនាផ្លូវក្នុងមជ្ឈមណ្ឌលអភិវឌ្ឍយោធិនពិការ317ដែលជួភ្នំឆាត់ស្ថិតក្នុងស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យដែលស្ថិតក្រោមអាណាបកដើមខ្សែក្រសួងអភិវឌ្ឍជនបទដែរលទ្ធផលដែលកងកម្លាំងវិស្វកម្មសម្រេចបានដោះមីនថ្មើរជើងបានចំនួន25គ្រាប់មានតោន2គ្រាប់អំបែងគ្រាប់គ្រប់ប្រភេទ50គីឡូក្រាមនិងជាបន្តបន្ទាប់បានឈូសត្រាសេលើកំណត់ផ្លូវជាក់ស្ដែង19316ម៉ែត្រលើផែនការ18750ម៉ែត្រឯកឧត្តមកៅផលប្រធាននាយកដ្ឋានផលិតកម្មនិងបសុជាបាលបានអញ្ជើញចុះពិនិត្យកសិដ្ឋានកសិកម្មចម្រុះរបស់លោកប៉ែនសំអឿនស្ថិតនៅភូមិវាលស្រុកស្វាយទៀបខេត្តស្វាយរៀងលោកប៉ែនសំអឿនមានប្រសាសន៍ថាក្រោមកិច្ចខិតខំរបស់មន្ត្រីកសិកម្មខេត្តស្វាយរៀងបានផ្តល់ឱកាសដល់រូបលោកបានធ្វើដំណើរទស្សនកិច្ចសិក្សានៅខេត្តតាកែវរួចមកលោកមានគំនិតច្នៃប្រឌិតនិងទទួលបានបទពិសោធន៍ល្អៗដោយបាន
អនុវត្តប្រព័ន្ធកសិកម្មចម្រុះរួមមានការចិញ្ចឹមគោចិញ្ចឹមត្រីដាំបន្លែដាំដំណាំចំណីសត្វចិញ្ចឹមជន្លេនក្រហមនិងបង្កបង្កើនផលដំណាំត្រូវបាន3ដងក្នុង1ឆ្នាំធ្វើឲ្យជីវភាពកាន់តែរីកចម្រើនឡើងឯកឧត្តមកៅផលបានណែនាំបន្ថែមនិងបានជម្រាបជូននៅចំណុចខ្វះខាតនិងលើកទឹកចិត្តបន្ថែមឲ្យមានការចិញ្ចឹមមាន់ដាក់ទ្រុងដោយប្រើប្រាស់ពូជមាន់ក្នុងស្រុកជ្រើសរើសមេបានណាដែលល្អៗហើយត្រូវប្រើប្រាស់ថ្នាំការពារជំងឺនិងអនុវត្តវិធានការជីវៈសុវត្ថិភាពព្រមទាំងណែនាំឲ្យមានកិច្ចគាំទ្រពីមន្ត្រីបសុពេទ្យនៅក្នុងថ្ងៃដដែលនោះដែរឯកឧត្តមកៅផលនិងសហការីបានចុះពិនិត្យកសិដ្ឋានចិញ្ចឹមជ្រូកជាលក្ខណៈពាក់កណ្ដាលឧស្សាហកម្មរបស់លោកនាងចន្ទថាស្ថិតក្នុងភូមិសាមគ្គីដែលមានចិញ្ចឹមជ្រូកមេពូជចំនួន186ក្បាលជ្រូកបាចំនួន5ក្បាលកូនជ្រូក670ក្បាលជ្រូកសាចំនួន1250ក្បាលក្នុងនោះលោកនាងចន្ទថាក៏បានផលិតទឹកស្ពែមដើម្បីធ្វើការបង្កាត់ពូជជ្រូកដោយសិប្បនិម្មិតផងដែរឯកឧត្តមកៅផលបានណែនាំម្ចាស់កសិដ្ឋានឲ្យមានការចុះបញ្ជីដោយបន្តកិច្ចទំនាក់ទំនងល្អប្រសើរជាមួយនឹងមន្ត្រីជំនាញបសុពេទ្យណែនាំឲ្យរៀបចំការឆ្នៃចំណីសត្វដោយប្រើប្រាស់ផលិតផលមានស្រាប់ក្នុងស្រុកត្រូវអនុវត្តវិធានជីវៈសុខភាពជាប្រចាំនិងប្រើថ្នាំ TH4 សម្រាប់រងាប់មេរោគផងដែរឯកឧត្តមច័ន្ទសំអានអភិបាលរងរាជធានីភ្នំពេញនៅថ្ងៃទី10ខែមិថុនាបានអញ្ជើញប្រពខួបលើកទី4ទិវាអតីតយុទ្ធជនកម្ពុជារបស់សមាគមអតីតយុទ្ធជនកម្ពុជារាជធានីភ្នំពេញលោកប៊ុនសំអល់អនុប្រធានមន្ទីរនិងជាអនុប្រធានសមាគមគូបញ្ជាក់ថានៅរាជធានីភ្នំពេញមានមុខសញ្ញាអតីតយុទ្ធជនចំនួន948នាក់ព្រមទាំងអ្នកនៅក្នុងបន្ទុកចំនួន1232នាក់និងកូនចំនួន2838នាក់ផ្ដើមចេញពីចលនា3ល្អប្រឡងប្រណាំងជ្រើសរើសសមាជិកផ្ដាល់ផ្ទះកញ្ចប់ទស្សនកិច្ចបានសរសើរលិខិតសរសើរនិងរង្វាន់លើកទឹកចិត្តជារៀងរាល់ឆ្នាំចំពោះសមាជិកសមាគមដែលទទួលមរណភាពចំនួន163នាក់សម្រាប់ប្រកលថាវិការមរណៈសង្គ្រោះជូនគ្រួសារសពបានចំនួន91នាក់សមាគមអតីតយុទ្ធជនរាជធានីភ្នំពេញនិងអាជ្ញាធរមូលដ្ឋានបង្កើតគណៈកម្មការអភិវឌ្ឍអតីតយុទ្ធជននិងសមាគមរៀបចំបង្កើតគណៈកម្មការបេឡាអនធានដើម្បីសមាជិកខ្ចីប្រាក់បង្កើតមុខរបរការងារសម្រាប់លើកស្ទួយជីវភាពអតីតយុទ្ធជននិងគ្រួសារអតីតយុទ្ធជននៅតាមសហគមន៍សមាគមអតីតយុទ្ធជនកម្ពុជារាជធានីភ្នំពេញនិងមន្ទីរសង្គមគិច្ចធ្វើការជ្រើសរើសតាមនីតិវិធីដើម្បីជួយសុំសម្បទានដីសង្គមគិច្ចក្នុងចំណោមចំនួន70គ្រួសារដែលដោះស្រាយដីបាន14គ្រួសារនៅខេត្តកំពង់ចាមអាយុដំច័ន្ទសំអានមានប្រសាសន៍ថារាជរដ្ឋាភិបាលយកចិត្តទុកដាក់យ៉ាងខ្លាំងដល់អតីតយុទ្ធជនដោយបានអនុវត្តគោលនយោបាយជាតិចំពោះអតីតយុទ្ធជនយកចិត្តទុកដាក់ដោះស្រាយបញ្ហាជីវភាពរាជរដ្ឋាភិបាលកំពុងជំរុញអនុវត្តគោលនយោបាយផ្ដល់សម្បទានដីសង្គមគិច្ចជូនអតីតយុទ្ធជនក្នុងគោលដៅកសាងជីវភាពរស់នៅរបស់អតីតយុទ្ធជននិងគ្រួសារអតីតយុទ្ធជនឲ្យបានសមរម្យបន្ថែមទៀតកិច្ចប្រជុំដើម្បីប្រគល់សមិទ្ធផលគម្រោងបង្កើនផលិតកម្មស្បៀងសម្រាប់គ្រួសារកសិករក្រីក្របានប្រព្រឹត្តទៅនៅថ្ងៃទី9ខែមិថុនានៅខេត្តស្វាយរៀងក្រោមអធិបតីភាពអាចឧត្តមកៅសមឿនអភិបាលរងនៃគណៈអភិបាលខេត្តស្វាយរៀងលោកថៃរតនាប្រធានមន្ត្រីកសិកម្មខេត្តស្វាយរៀងឲ្យដឹងថាដោយមានការឧបត្ថម្ភពីគម្រោងកម្មវិធីស្បៀងអាហារសហភាពអឺរ៉ុបនិងអង្គការស្បៀងនិងកសិកម្មនៃសហប្រជាជាតិ FAO ប្រជាប្រដ្ឋចំនួន6870គ្រួសារក្នុងភូមិចំនួន49នៃស្រុកស្វាយជ្រុំស្រុកស្វាយធៀបនិងស្រុករមៀហែកទទួលបានគម្រោងបង្កើនផលិតកម្មស្បៀងតាមរយៈការធ្វើវារីវប្បកម្មតាមរយៈការផ្ដល់គ្រាប់ពូជជីសម្រាប់កសិកម្មបណ្ដុះបណ្ដាលជំនាញការធ្វើបត់បង្ហាញនិងជំនាញក្នុងការកាត់បន្ថយការបំបត្តិគ្រាប់ពូជនៅក្រៅរដូវប្រមូលផលបន្ទាប់ពីលោកអេទៀនក្រែមតំណាងអង្គការ FAO មានប្រសាសន៍ពីការជួយធ្វើឲ្យប្រសើរឡើងនៅសន្តិសុខស្បៀងស្របនឹងយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលអំពីវិស័យកសិកម្មនិងទឹករួចមកអាចឧត្តមកែសមឿនបានថ្លែងអំណរគុណដល់កម្មវិធីស្បៀងអាហារសហភាពអឺរ៉ុបនិងអង្គការ FAO ដែលបានជួយឲ្យកសិករក្រីក្រនៅក្នុងគម្រោងទទួលបាននៅការអភិវឌ្ឍការធ្វើកសិកម្មពីយថាកម្មមកទំនើបកម្មធ្វើឲ្យពួកគាត់មានជីវភាពរីកចម្រើនគួរឲ្យកត់សម្គាល់
អាចរំសំណុំពរឲ្យមន្ត្រីពាក់ព័ន្ធទាំងអស់ត្រូវរៀបចំផែនការអនុវត្តបន្តដើម្បីធានាបាននៅនិរន្តរភាពគម្រោងក្នុងថ្ងៃនោះដែរអង្គការ FAW បានចែកសិភៅដល់អ្នកស្ម័គ្រចិត្តសុខភាពដើម្បីធ្វើការចែកចាយបន្តដែលសិភៅជាជំនួយសម្រាប់ការរៀបចំអាហារបន្ថែមដែលល្អរបៀបរៀបរយនិងរបៀបរៀបចំអាហារសម្រាប់កុមារតាមអាយុអនាម័យនិងសុវត្ថិភាពកុមារតាមគម្រោងអង្គការ FAW នឹងចែកសិភៅនេះដល់មាតានិងអ្នកថែទាំកុមារចំនួន 12,400 នាក់នៅទូទាំងប្រទេសដែកថែប Mabi ជាផលិតផលនាំមុខគេនិងជាអ្នកផលិតដ៏ធំជាងគេនៅក្នុងតំបន់ដោយវិស្វករដ៏ជំនាញនិងឧបករណ៍ដ៏ទំនើបពីប្រទេសអ៊ីតាលីធ្វើឲ្យដែក V ទទួលបាននូវពានរង្វាន់ពិភពលោកដែកថែប V ប្រើប្រាស់ល្អបំផុតសម្រាប់ជារូបធាតុផ្សំធ្វើឲ្យសំណង់រឹងមាំមានសុវត្ថិភាពក្នុងការសាងសង់អគារខ្ពស់ខ្ពស់ដែកថែប អ៊ីតាលី Mabi ជាគ្រឹះនៃអនាគតជាអ្វីដែលអ្នកគួរតែទទួលបានរដ្ឋច្បាប់សេខាតស៊ីម៉ងដែលមានគុណភាពខ្ពស់កម្រិតស្តង់ដាមានភាពរឹងមាំជាប់ស្វិតរហ័សទាន់ចិត្តនិងចំណេញថវិកាស៊ីម៉ងអូតគឺជាស៊ីម៉ងតែមួយគត់ដែលខ្ញុំជឿរឿងគម្រោងគ្រប់អគារធំតូចទីណាមានស៊ីម៉ង់អូតទីនោះមានគុណភាពស៊ីម៉ង់អូតមានមិត្តសញ្ញាបញ្ជាក់ពីគុណភាពបច្ចេកវិទ្យាអាមេរិកទំនើបចុងក្រោយបំផុតគឺ Sparkalent ជាម៉ាស៊ីនបន្សុទ្ធទឹកពិសាចេញពីខ្យល់ធម្មជាតិដោយពំចាំបាច់តភ្ជាប់ប្រព័ន្ធទឹកមានច្រើនប្រភេទសម្រាប់លោកអ្នកជ្រើសរើស Sparkalent ជួយដល់សុខភាពរាងកាយរបស់លោកអ្នកបំពាក់ដោយប្រព័ន្ធចម្រោះ7ជាន់រួមទាំងប្រព័ន្ធ Ozone និង UV ដែលទទួលស្គាល់ដោយ ISO 9001 2000ក្រុមហ៊ុនជើងខ្ញុំធានាសេវាកម្មថែទាំនិងជួសជុលរយៈពេល5ឆ្នាំនាំចូលប្រាញ់មុខដោយក្រុមហ៊ុន ABS Cambodia Sparkalent ជាអ្នកឯកទេសបន្សុទ្ធទឹកដ៏អស្ចារ្យសរសៃដៃមាអាមានគ្រប់ខ្នាតគ្រប់លីនៅជាប់នឹងសរសៃដៃផលិតស្របតាមមាត្រដ្ឋានទទួលស្គាល់ជាស្តង់ដារអន្តរជាតិមានគុណភាពស្វិតល្អនិងរឹងមាំអាចប្រទានបានគ្រប់ស្ថានភាពដៃមាអាជាមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់សំណង់លោកអ្នកប្រេងរំអិល Cosmic មានច្រើនជម្រើសសម្រាប់ម៉ាស៊ីនគ្រប់ប្រភេទមានប្រេងហ្វ្រាំងប្រេងពុំចង្កូតប្រេងប្រអប់លេខនិងប្រេងម៉ាស៊ីនប្រេងរំអិល Cosmic ផលិតតាមស្តង់ដារប្រទេសជប៉ុនមានគុណភាពខ្ពស់ធ្វើឲ្យម៉ាស៊ីនមានថាមពលខ្លាំងជួយកាត់បន្ថយភាពតឹងរឹងនិងម៉ាស៊ីនដំណើរការបានល្អជាទីទុកចិត្តប្រេងរំអិល Cosmic មានលក់នៅគ្រប់ទីកន្លែងទូទាំងប្រទេសប្រេងរំអិល Cosmic អ្នកស្រាវជ្រាវឲ្យធ្វើកិច្ចការនេះអាចារ្យឆ្នាំជាមួយមជ្ឈមណ្ឌលឯកសារកម្ពុជាដើម្បីចងក្រងប្រវត្តិសាស្ត្រខ្មែរក្រហមនេះហើយដូច្នេះហើយខ្ញុំមានអារម្មណ៍គិតថាខ្ញុំគួរប្រើប្រាស់ចំណេះដឹងរបស់ខ្ញុំដែលបានធ្វើកិច្ចការនេះដើម្បីរួមចំណែកជាមួយនឹងសាលាក្តីខ្មែរក្រហមដើម្បីស្វែងរកផ្ដល់ការពិតក៏ដូចជាយុត្តិធម៌ជូនទៅដល់ជនរងគ្រោះដែលនេះជារឿងសំខាន់សម្រាប់កម្ពុជាពីព្រោះខ្ញុំក៏បានគិតថាសំណុំរឿង002គឺជារឿងសំខាន់ហើយដែលជាឱកាសមានតែម្ដងគត់ដែលតុលាការនេះកើតនៅក្នុងប្រទេសកម្ពុជាហើយដែលខ្ញុំដែលបានស្វែងយល់ក៏ដូចជាធ្វើកិច្ចការនេះច្រើនគួរតែចំណាយពេលនិងចំណេះដឹងរបស់ខ្លួននៅក្នុងការរួមចំណែកជាមួយសាលាក្តីដើម្បីឲ្យទាំងអស់គ្នាបានយល់កាន់តែច្រើនអំពីប្រវត្តិសាស្ត្រខ្មែរក្រហមក៏ដូចជាចូលរួមចំណែកនៅក្នុងការបិទទំព័រប្រ
វត្តិសាស្ត្រខ្មៅងឹតនៃរបបខ្មែរក្រហមដែលកើតមានចំពោះកម្ពុជាហើយផ្ដល់យុត្តិធម៌ទៅដល់ជនរងគ្រោះក៏ដូចជាសាច់ញាតិទាំងឡាយដែលបានស្លាប់អត់បោះជីវិតនៅក្នុងសម័យនោះបាទជាការពិតដោយសារមានចំណេះដឹងជ្រៅជ្រះផ្នែកប្រវត្តិសាស្ត្រគឺលោកហ៊ុនវណ្ណៈត្រូវបានជ្រើសតាំងឲ្យធ្វើជាមន្ត្រីកិច្ចការសាធារណៈនៅសាលាក្តីខ្មែរក្រហមហេតុដូច្នេះហើយលោកមានអារម្មណ៍ថានេះគឺជាកាតព្វកិច្ចត្រូវបំពេញនៅក្នុងឱកាសនៃការលាគ្នាពីអតីតអ្នកអត្ថាធិប្បាយព័ត៌មាននៅក្នុងនាមជាសហការីនោះលោកសោមឆាយាអគ្គនាយករងបណ្ដាញស្ថានីយ៍ទូរទស្សន៍កម្ពុជា CTN បានបង្ហាញនូវអារម្មណ៍សោកស្ដាយចំពោះការឃ្លាតឃ្លានមួយរយៈពីលោកហ៊ុនវណ្ណៈដែលជាសហការីជាអ្នកសារព័ត៌មាននិងជាអ្នកអត្ថាធិប្បាយព័ត៌មាននោះបាទសម្រាប់លោកហ៊ុនវណ្ណៈខ្ញុំផ្ទាល់បានមើលឃើញនិងស្គាល់ថាគឺជាមនុស្សដែលមានវិជ្ជាជីវៈឬផ្នែកសារព័ត៌មាននេះពិតប្រាកដហើយក៏ជាអ្នកឆ្លាញ់នៅអាជីពសារព័ត៌មានដូច្នេះយើងឃើញថាលោកហ៊ុនវណ្ណៈបានមកធ្វើការជាមួយនឹងទូរទស្សន៍ស៊ីធានរបស់យើងចំនួនប្រហែលជា7ឆ្នាំនេះឃើញថាលោកបានផ្ដល់នៅអ្វីជាច្រើនដល់ក្រុមការងាររបស់យើងជាពិសេសគឺអ្នកសារព័ត៌មានស៊ីធានយើងនេះបាទក្នុងនោះលោកក៏បានបង្កើតនៅកម្មវិធីថ្មីៗមានកម្រិតល្អៗច្រើនសម្រាប់លោកហ៊ុនវណ្ណៈហើយក៏យើងពេញចិត្តជឿចិត្តហើយធ្វើការជាមួយគ្នាបានល្អប្រសើរកន្លងមកអសួរថាសោកស្ដាយទេយើងសោកស្ដាយនៃការដែលលោកហ៊ុនវណ្ណៈបានឃ្លាតចេញពីស៊ីធានយើងទៅក៏ប៉ុន្តែយើងក៏សង្ឃឹមថាលោកនឹងផ្ដល់ឱកាសហើយក៏យើងអាចសហការគ្នាបាននៅពេលអនាគតទៀតហើយក៏ជាមួយគ្នាដែរជូនពរដល់លោកហ៊ុនវណ្ណៈដែលអញ្ជើញទៅកាន់នៅកាន់ការងារថ្មីមួយទៀតនេះក៏សូមឲ្យលោកបានទទួលនៅជោគជ័យហើយខាង CTN ជាពិសេសខ្ញុំនៅរងចាំទទួលស្វាគមន៍ជានិច្ចនៅរាល់កិច្ចសហប្រតិបត្តិការជាមួយនឹងលោកហ៊ុនវណ្ណៈសេចក្តីប្រាថ្នាដ៏ចម្បងរបស់លោកហ៊ុនវណ្ណៈគឺលោកចង់ឃើញអ្វីដែលលោកបានរួមចំណែកបង្កើតឡើងនេះនឹងនៅតែបន្តរីកចម្រើនកាន់តែខ្លាំងឡើងសាខាកម្មគ្រប់គ្រងផែស្ងួតចុងទីភ្នំពេញសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាបានចុះធ្វើការផ្សព្វផ្សាយពីសុវត្ថិភាពម្ហូបអាហារនៅវិធានការទប់ស្កាត់ចរាចរណ៍ចាហួយតៃវ៉ាន់រសជាតិត្រាវនិងទឹកផ្លែឈើរសជាតិផ្លែស្ពឺនាំចូលពីតៃវ៉ាន់ដែលមានសារធាតុគីមី DEAP ដល់សិស្សានុសិស្សអាជីវករលក់ដូរក្នុងសាលានៅវិទ្យាល័យវត្តកោះក្នុងរាជធានីភ្នំពេញលោកច័ន្ទវាសនាប្រធានសាខាបានបញ្ជាក់ថាសាខាកម្មគ្រប់គ្រងផែស្ងួតចុងទីភ្នំពេញមានភារកិច្ចត្រួតពិនិត្យតំណែងនៅតាមទីផ្សារនានាក្នុងរាជធានីភ្នំពេញសំខាន់ត្រួតពិនិត្យគុណភាពជាយថាប្រភេទតំណែងនាំចេញនាំចូលតាមច្រកទ្វារព្រំដែននៅមកក្រាបការខ្វះបន្លំទុនដែលកំពុងចរាចរនៅលើទីផ្សារក្រុមនងនៃការផ្សព្វផ្សាយនេះដើម្បីឲ្យលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងអាជីវករលក់ដូរក្នុងសាលាទទួលបាននូវចំណេះដឹងទូទៅអំពីសុវត្ថិភាពម្ហូបអាហារការសម្រេចចិត្តឲ្យបានត្រឹមត្រូវការជ្រើសរើសម្ហូបអាហារតាមបណ្ដាទីផ្សារលក់ដូរប្រកបដោយសុវត្ថិភាពទន្ទឹមនឹងនោះក៏បានលើកឡើងនូវវិធានការខត់ទុកបណ្ដោះអាសន្នចំពោះផលិតផលចាហួយតៃវ៉ាន់រសជាតិផ្លែគូលែនផ្លែឈើគ្រប់មុខនិងការប្រមូលកំទេចចោលនៅចាហួយតៃវ៉ាន់រសជាតិត្រាវនិងទឹកផ្លែឈើរសជាតិផ្លែស្ពឺនាំចូលពីតៃវ៉ាន់បាទជាបន្តសូមទស្សនាព័ត៌មានសេដ្ឋកិច្ចពីម្ដាយទូរទស្សន៍កម្ពុជា CTN អគ្គនាយកទេសរដ្ឋមន្ត្រីអឹមឈុនលឹមរដ្ឋមន្ត្រីក្រសួងដែនដីនគររូបវិជ្ជកម្មនិងសំណង់បានអង្គថាវិស័យអចលនទ្រព្យបានងើបឡើងវិញជាបណ្ដាបណ្ដាហើយនៅពេលបច្ចុប្បន្ននេះឯកឧត្តមបានថ្លែងបែបនេះនៅក្នុងកិច្ចសម្ភាសជាមួយនឹងលោកសំឆាយាអគ្គនាយករងនៃបណ្ដាញទូរទស្សន៍កម្ពុជា CTN នៅព្រឹកថ្ងៃទី10ខែមិថុនានៅទីស្តីការបណ្ដោះអាសន្នក្រសួងមកឌីយ៉ាល់ឯកឧត្តមបានបញ្ជាក់ថាក្រោយពីមានវិបត្តិសេដ្ឋកិច្ចពិភពលោកឆ្នាំ2008រហូតមកដល់បច្ចុប្បន្នប្រទេសកម្ពុជាមានសន្តិភាពសន្តិសុខល្អនិងមានច្បាប់ជាច្រើនត្រូវបានបង្កើតឡើងធ្វើឲ្យលំហូរទេសចរណ៍និងឧស្សាហកម្មមានការកើនឡើងជាលំដាប់
ជាមួយគ្នានេះដែរច្បាប់ស្ដីពីការផ្ដល់សិទ្ធិកម្មសិទ្ធិលើចំណាយឯកជននៃអាគារសហកម្មសិទ្ធិដល់ជនបរទេសបានធ្វើឲ្យចលនាទ្របមានការកានឡើងជាលំដាប់ទោះបីក្នុងពេលដែលវិបត្តិយើងគិតថាសំណង់អាគារក៏មិនត្រូវដែរព្រោះសំណង់ហេដ្ឋារចនាសម្ព័ន្ធដែលរាជរដ្ឋាភិបាលយើងវិនិយោគមិនតែវិនិយោគកំហុកហ្មងបាទកំហុកនេះគឺថាវាយកមកបូកគួបផ្សំទៅគឺថាវិស័យសំណង់នេះគឺថាវាមិនចុះទេវាឡើងផងធ្វើឲ្យតំបន់តាមណយព្រំដែនคล้ายទៅជាទីក្រុងคล้ายទៅជាភូមិកររស់រវើកទៅហើយបាទដូច្នេះនេះគឺវាជាសង្គមថាទៅមុខទៀតទេសចរវាឡើងអញ្ចឹងឧស្សាហកម្មឡើងអញ្ចឹងកសិកម្មក៏ឡើងអញ្ចឹងសេវាកម្មនានាក៏នឹងឡើងដូច្នេះគឺវានឹងទាញមកដល់នគររូបនីយកម្មវានឹងទាញមកដល់សំណង់នឹងហើយបានឯកឧត្តមក៏បានអំពាវនាវឲ្យអ្នកវិនិយោគធំធំមកវិនិយោគលើអចលនទ្រព្យនៅកម្ពុជាសូមបញ្ជាក់ថាកិច្ចសម្ភាសន៍ពុស្ដារវាងឯកឧត្តមទេសរដ្ឋមន្ត្រីអឹមជន្លឹមនិងលោកអគ្គនាយករងសំឆាយានឹងផ្សាយជូនទស្សនានៅកម្មវិធីផ្សាយសភាអ៊ីនធឺណិតនៅសប្ដាហ៍ក្រោយស្របពេលដែលសេដ្ឋកិច្ចពិភពលោកបានងើបឡើងវិញរយៈពេល2ឆ្នាំចុងក្រោយនេះកំណើនតម្រូវការនៅលើទីផ្សារពិភពលោកត្រូវបានមើលឃើញថាមានការកើនឡើងក្នុងនោះផលិតផលសម្ភារបំពាក់គឺស្ថិតក្នុងចំណោមតម្រូវការចាំបាច់របស់ប្រជាជននៅលើពិភពលោកដែលបានអំណោយផលច្រើនដល់ប្រទេសដែលកំពុងដំណើរការឧស្សាហកម្មនាំចេញសម្ភារបំពាក់ជាក់ស្ដែងទ្រលេខផ្លូវការរបស់ក្រសួងពាណិជ្ជកម្មកម្ពុជាយើងបានបង្ហាញថានៅ4ខែដើមឆ្នាំនេះការនាំចេញសម្ភារបំពាក់របស់កម្ពុជាបានកើនឡើងរហូតដល់ 45% បើធៀបនឹងរយៈពេលដូចគ្នាពីឆ្នាំ2010ក្នុងនោះការនាំសម្ភារបំពាក់ទៅកាន់ទីផ្សារសហរដ្ឋអាមេរិកកើនឡើង 25.30% នាំចេញទៅកាន់ទីផ្សារអឺរ៉ុបបានកើនឡើង 78.32% និងទីផ្សារផ្សេងទៀតកើនឡើង 77.53% លោកជាតិខេមរាមន្ត្រីសមាគមរោងចក្រកាត់ដេរកម្ពុជាបានប្រាប់អ្នកយកព័ត៌មាន CTN តាមទូរស័ព្ទថាដោយមើលឃើញនៅសក្តានុពលនៃការនាំចេញសម្ភារបំពាក់មានការកើនឡើងនិងការកើនឡើងនៅតម្រូវការទីផ្សារថ្មីៗនៅអាស៊ីសមាគមរោងចក្រកាត់ដេរកម្ពុជាបានសហការជាមួយក្រសួងពាណិជ្ជកម្មដើម្បីគ្រោងនិងជំរុញការនាំចេញសម្ភារបំពាក់ទៅកាន់ប្រទេសមួយចំនួននៅអាស៊ីដូចជាម៉ាឡេស៊ីចិនកូរ៉េខាងត្បូងនិងជប៉ុនជាដើមលោកបន្ថែមថានេះអាស្រ័យដោយស្ថានភាពវិនិយោគនៅកម្ពុជាទៅលើវិស័យកាត់ដេរសម្ភារបំពាក់បច្ចុប្បន្នទទួលបានការវិនិយោគពីបរទេសភាគច្រើនកម្លាំងពលកម្មដ៏សំខាន់គឺកម្មករកម្មការិនីមិនសូវធ្វើបាតកម្មព្រោះពួកគេយល់ពីច្បាប់ការងារនិងជាពិសេសកម្ពុជាទទួលបានការកម្មង់ទិញច្រើនពីបរទេសបាទមុននឹងលោកអ្នកតាមដានទស្សនាព័ត៌មានអន្តរជាតិសម្រាប់ពេលនេះយើងខ្ញុំទាំងពីរអនុញ្ញាតសម្រាប់មួយភ្លែសិន